ការដែលលោកអ្នកពិសាទឹកក្រូចឆ្មាគឺជួយបំបត្តិនៃជំងឺក្អកក្រូចឆ្មាមែនតើទៅគឺត្រូវបានគេទទួលស្គាល់ថាជាផ្លែឈើមួយប្រភេទដែលផ្ដល់អត្ថប្រយោជន៍ជាច្រើនក្នុងនោះគឺផ្ដល់អត្ថប្រយោជន៍ដល់សុខភាពក៏ដូចជាសម្រស់របស់លោកអ្នកផងដែរក្រៅពីនេះទៅទៀតគឺការទទួលទានទឹកក្រូចឆ្មាក៏បានជួយបំបត្តិនៃជំងឺក្អកនិងផ្ដាសាយបានទៀតផងទឹកក្រូចឆ្មាគឺវាមានផ្ទុកទៅដោយសារធាតុវីតាមីន C និង B1ដែលព្រមទាំងសារធាតុខនិកដែលវាគឺជាឱសថដែលមានអត្ថប្រយោជន៍ហើយមានប្រសិទ្ធភាពទៀតសម្រាប់បំបត្តិជំងឺក្អកម្យ៉ាងទៀតវាក៏បានជួយកាត់បន្ថយពីការកើតជំងឺផ្ដាសាយដូចជាការកាត់បន្ថយនៅការតឹងច្រមុះនិងការហៀរសំបោរជាដើមសម្រាប់ការប្រើប្រាស់គឺលោកអ្នកគ្រាន់តែច្របាច់ក្រូចឆ្មាលាយជាមួយនឹងទឹកក្តៅឧណ្ហៗឬក៏ទឹកតែដែលដាក់ទៅតាមបរិមាណដែលអ្នកអាចទទួលទានបានប៉ុន្តែអ្នកមិនគួរខ្លាសេវាឬក៏ដាក់ទឹកកកបន្ថែមនោះទេពីព្រោះថាការធ្វើដូចនេះគឺវាធ្វើឲ្យបាត់បង់នៅសារធាតុចិញ្ចឹមមួយចំនួន។